ត្រៃភពវិញចម្រើនកម្មដ្ឋានក្រោមភូមិលុបខ្ញុំសូមគោរពនមហង្សកាក្រាបថ្វាយបង្គំចំប្រធាននាំសត្វនិកោឆ្លងសង្សារចាក់ទុកគ្រប់ប្រការដាក់ដល់គូគីព្រះនិព្វានសូមថ្វាយបង្គំចំប្រសង់លក្ក្តីចំណងសម្រេចឈានកាប់ផ្ដាច់គិលេសពីសណ្ដានអស្ចារ្យលែងមានទុកខ្វល់ខ្វាយអើយបងស្រែបុណ្យជួនលោកីឡងផុតពីក្តីមហន្តរាយសំដៅផ្លូវមួយសុខវែងឆ្ងាយប្រពុតទាំងឡាយត្រង់ត្រាស់ថាព្រះនិព្វានឋានផុតទុក្ខផុតឈឺចាប់ចុកគ្រប់ប្រការផុតពីក្តីស្លាប់គ្រុនរងាផុតពីវិរៈគ្រប់បែបយ៉ាងគុណព្រះត្រៃរតន៍បត់ទាំង៣អូនទិរិស័យសិជាតាំង
សំសំកុសលផលសំណាងសងយកទីអានទៅជាតិមុខកើតទៅជាតិណាពេញជាមនុស្សគាត់ត្រូវគាត់ខុសគាត់សុខទុក្ខដឹងគុណម៉ែឪញាតិនៅស្រុកប្រកបសំសុខការស់នៅលើកហាត់គោរពញាតិសន្តានគ្រប់ម៉ែកចិត្តឋានទុងសខ្មៅអេដែលកាន់សាសនាព្រះចំចៅចាក់ចិត្តឲ្យជ្រៅស្ដាប់ទេសនាខ្ញុំលើកប្រវត្តិប្រវេសន្តោយកមកកំដរដល់សោតតាក្រំកែកំសាន្តរុកគ្រប់យុបបាជានៃខ្លឹមសាររឿងជាតិបងតាមសត្រាមហាជាតិជំរាបញោមញាតិអត់កុហកពីដើមដល់ចប់គ្មានអ្នកអាក្រក់សាច់រឿងជាតិដកព្រះសំពុតដូច្នេះសូមផ្ដើមផ្ដោតអារម្មណ៍ពេលជាបឋមចង់លំអត់ទេដាក់យករសជាតិឲ្យមាំមុតតាមវាក់តាមឈុតដូចតាទៅវិញដល់ដែលព្រះអង្គទ្រង់បានត្រាស់ទូនមានក្មេងចាស់ពៀលល្ងងខ្លៅទេវតាមាព្រំអស់អាស្រូវដាក់ដល់ទិសដៅព្រះនិព្វានណេអស់ពីខុសងអរហន្តាគ្រុតយនៀកគាគ្រុតទីឋានមិនរើសវណ្ណៈទោះក៏មានផ្ដល់សុខខ្សែមខ្សាន្តទាំងអស់គ្នាកាលដែលព្រះអង្គគង់នៅវត្តនាមប្រកាសគ្រប់ធាជាអារាមមហាព្រះវិហារនិគ្រប់កុមារក៏ស្វាងស្វាយអស់មាស12កោតតម្លឹងអស់នឹងអស់ប្រាក់ព្រោះចំណាយនិគ្រប់កុមារក៏ស្វាងស្វាយពុំមាននឹកស្ដាយបន្តិចសោះ
រៀមព្រះគង់នៅអត់មានមងសៅអ្វីទាំងអស់ប្រតិព្រះអង្គទ្រុកត្រណោះសង្វាតសន្តោងប្រុងតាត់ផងប្រតិនឹកភ្នោកមកបិលលផោះចំភពពេលនោះមៀតបំណងកំរើកប្រតិព្រះច្បាស់បងព្រះអង្គក៏ទ្រង់ចាប់អារម្មណ៍ហើយទ្រង់សម្ដែងថាទេសនាបតគៀតថាជាបឋមព្រះពុទ្ធដីកាព្រះគោដំដែលទ្រុកសន្សំអភិណហាទាំងមហាវេសន្តរជាតិតតាំងអើយហាងមានបន្ទូលថាកាលត្រាច់រងគួតក្នុងសង្សារទ្រង់កើតជាតិជាប្រពោធិសត្វទេព្រានាមប្របាទវេសន្តោជាស្ដេចទ្រង់ធល្អពេកក្តាត់ប្រដាប់គៀតថារត់ពន់ម៉ាត់កំឡាំងបរមត្តស័ព្ទបញ្ញូពុទ្ធត្រាស់ដឹងនៅញីយធពួងពុកបវរវិសេសគឺសុទ្ធជាបតគៀតថាខាងដើមឆ្នើមបំផុតអង្គព្រះសម្មពុទ្ធមានបន្ទូលថ្លែងហើយកាលអង្គសម្ដេចព្រះមានបុណ្យព្រះអង្គនិមន្តចាកកន្លែងទៅកាន់ទី1ដាច់សង្វែងប្រតិយបែងខ្នែងរស់រន់ទីនោះមានឈ្មោះដែលហៅថាព្រៃស្រីបតនៈមកទីយវ័នបាត់ណាដើម3ទៅសងគុណពិខុពេលមុនមាន5អង្គបលីហៅថាបញ្ចវគិព្រះចំមនីយាងតម្រង់ទៅប្រោសាវក5ព្រះអង្គបំរើព្រះអង្គតាំងពីពេលមុនឯងពុទ្ធ
សំដែងព្រះធម្មចក្រដល់ពួកសាវកទុកជាទុនបាននោះសោតតាថាគ្មានកុនសម្រាប់ផលបុណ្យដូចបំណងបាននោះសោតតាបាំងដែលផលែងខ្វល់នៅទុក10ពីកងសម្រាប់អរហត្តអស់មកมองរួចពីចំណងក្នុងវត្តបាក់ហើយព្រមទាំងមហាព្រំ18កោតសម្រាប់សោតតាប្រកបជាអស់ការគ្រូតគ្រៀតជាប់ចម្ពាក់ផុតពីវត្តដាក់ក្នុងភព3ឯងព្រះចំភពយាងសំដៅពុះទៅរិច្ចគ្រឹះដែលកំបុរីដល់ហើយសម្ដេចព្រះចិនស្រីទ្រួងតាំងប្រតិយប្រោកទេសនាដល់អង្គប្របាទមង្គធរាជបាច់មានអំណាចរិទ្ធចេះបាននឹងពួកមហាជនក្នុងរដ្ឋថាដែលនៅត្រៀបត្រាស្ដាប់ប្រធោះឬពួកមហាជនទាំងស្រីទាំងប្រុសពេលនោះអញ្ជើញមកកោះកកានឈៀនកានធូបមកសាតោត្រេកអោបូជាមានគញីកាថ្វាយដល់ព្រះពុទ្ធជាអម្ចាស់មុនីទេដាពេញត្រៀបត្រាអោនកាយបង្គំក្រាបវន្ទាស្ដាប់ធម៌ទេសនាព្រះមានបុណ្យណៃប្រធមដែលផ្អែមលហែមពីរោះពេលនុកសរសើរដល់ប្រគុណអង្គព្រះសម្ពុទ្ធសុទ្ធលួនមានចិត្តទូទន់ទាំងអស់គ្នាមិនអាចទប់ទល់អាត្មាបានញាប់ញ័រក្នុងប្រាណឥតកអង្គនីក្រាបថ្វាយបង្គំព្រះភ័ក្ត្រកវីសំពោះគ្រប់គ្នាពេលនោះពិតទេប្រមាណ10,000ជាបរិវារអាសាសនាព្រះទ្រង់រឹតលុះចប់ប្រធរព្រះបបិទ្ធសម្រាប់ក្រមក្រឹតស្មៀមធម្មតាអមូរីរដូវខែហេមំព្រះអង្គមិនតន់យាងទូណាប្រកាសទិញាមល្បីខ្សោកទាដឹងដល់ក្សត្រាសុធូតតនៈជាព្រះបៃតាព្រះពុទ្ធអង្គចំពងទ្រង់គិតនឹកអិតអៈច
ចង់ឃើញចង់ជួបព្រះសមណៈសុទ្ធោទនៈពិចារណាសត្វជាកូនរបស់អញកាលដែលប្រត់ចេញពីរដ្ឋាទៅបុះបានប្រាស់ជាសម្មាឆ្លងផុតសង្សារលែងអឡ័យឯងនៅនគររាជជាគ្រឹះស្ថានទ្រង់ប្រោសប្រទានប្រធរថ្លៃដល់មគ្គអរិយស្ដេចខេត្តដីសោកជាលបាញ់លបីពេញទាំងទ្វីបអញនឹករលឹកកូនអញណាស់ចង់ឃើញរូបព្រះរាជជាបុត្រាវធូតតនៈជាបៃតាចាត់ទូតនាំសារទៅនិមន្តទ្រង់ព្រះចិន្តាដូច្នោះហើយពុំយឺតយូរឡើយជាបន្ទាន់ប្រើរាជអាមាត្យយ៉ាងរស់រន់ឲ្យទៅនិមន្តព្រះអង្គវាអំពុលទៅហ៊ានមាន1000គ្រប់គ្រាន់ឲ្យទៅអរាធនានិមន្តសម្តេចព្រះឈ្នះមាយាងចូលភារាកបិលពោះរីរិចអាមាត្យបង្គំលាបាននាំបរិទីចេញទាំងអស់សម្ដៅនគររាជជាគ្រឹះស្មោះប្រកាសប្រាថ្នាចំពោះនិមន្តព្រះដល់កំណំពលសេនាចូលទៅគ្រប់គ្នាប្រកាសច្បាស់ចូលដល់ក្រាបថ្វាយបង្គំព្រះត្រេកអរមាំណាស់ពេលនោះណាភើបញាប់ញ័រតែរៀងខ្លួនដូចគេអង្រួនអង្អាត្មាអង្គុយនៅស្ដាប់ធម៌ទេសនាពីរស់ពុះស្ដាគូចង់ស្ដាប់ទេផ្លិចស្មារតីទាំងអស់តែគ្នាពុំអាចបរនីយពាក្យទូលពិតត្រឡប់ជាផ្លិចមិនបានគិតក៏ខិតចូលចិត្តព្រះសម្មាសូមសាងប្រភូបុគ្គលទាំងអស់អត់សល់ចន្លោះពេលនោះណាទាំង1000រៀបបរិធាននាំគ្នាបួសអស់ឥតសល់មួយជាតុកតែមសានក្នុងប្រកាយរីករាយសប្បាយពុំមានព្រួយគុំនៅក្នុងទីសំគួមួយប្រតិបានជួយពោសាសនាខ្លែងពីប្របាទសុទ្ធោទនៈដូចជាភ្ញាក់ព្រះង្កាយាទន្ទឹងចាំមើលរាជបរិទាដែលឲ្យនាំគ្នាទៅយាងព្រះ
បាត់ចាំបាត់មិនឃើញសោះអង្គព្រះទ្រង់យោគនឹកឆ្ងល់ណាស់ទើបចាត់ការថ្មីចង់ដឹងច្បាស់មានព្រះតម្រាស់ប្រើអាមាត្យឲ្យនាំបរិពី1000ទៅទៀតព្រះទ័យទ្រង់ឆ្លៀតដោយថ្មីគ្នាចង់ដឹងខ្លាំងណាស់ព្រះលោកគនាតពីព្រះគុសធាតរាជបុត្រាអាមាត្យនាំពល1000អ្នកទៅកាន់សំណាក់ព្រះសាស្តាលុះបានទៅដល់វិលាណារបួសគ្រប់គ្នាត្រឹមនឹងទៅអង្គប្របាទពធោតនអើងអើយចាំចាក់ទ្រង់ឆ្ងល់ពួនពេកកើប្រើរាជអាមាត្យឲ្យសម្ដៅឈ្មោះទៅនិមន្តព្រះសម្មាទៅបាត់ទៅបាត់គ្មានត្រឡប់បើនឹងរៀបរាប់ជាច្រើនសាមិនឃើញអាមាត្យមករាយការប្របាទសត្វប្រាកើតសង្ស័យបានប្រើរាជជាទូតទៅ9ដងហើយបំណងនិមន្តព្រះជិនស្រីយាងចូលនគររាជបរិយប្រយោជន៍ដើម្បីចង់ឃើញច្បាស់រាប់ចំនួនពលសេនាចាក់ការឲ្យទៅនិមន្តព្រះប៉ុន្តែពេលនោះប្រែកលាស់ទៅបួសតាមព្រះគ្មានសល់មួយអាមាត្យចំនួន9000អង្គព្រះថកវ័នបានលើកទួយបួសឲ្យសង់នៅជាមួយព្រះសង្ឃគ្មានព្រួយអ្វីទាំងអស់ហើយឯប្របាទពធោតនៈចំភៈគុណសឹងគ្មានលហើយសោះមិនមាននរណាមកពីគ្រោះទើបព្រះទ្រង់យោចាត់ការថ្មីឯបើប្រើរាជអាមាត្យលើកទី10បន្តបន្ទាប់ដោយគ្មាតថ្មីឈ្មោះឧទ្ទាយិព្រោះមេត្រីចក្រីមានព្រះបន្ទូលថាឧទ្ទាយិឯងទៅនិមន្តអង្គព្រះថកវ័នមកឆាប់រាយាងចូលបុរីរាជតែមកព្រោះយើងត្រូវការឆាប់រហ័សហើយយីក្រាបថ្វាយបង្គំលានាំរាជបរិពារវិញ្ងច្បាំងស្រែកឈ្មោះសម្ដៅទៅរកព្រះតាមព្រះតម្រាស់ម្ចាស់ផែនដីទៅដល់នគររាជជាគ្រឹះឋានគុលទាំងប៉ុន្មានអោនសេរីស្រីក្រាបថ្វាយបង្គំព្រះជិនស្រីប្រាថ្នាដើម្បីអារាធនា Thank you.
តាមព្រះបណ្ដំព្រះមហាក្សត្រលើកហាត់ប្រណមក្រាបវន្ទីពីរស់នឹងស្ដាប់ធម៌ទេសនាភ្លេចពីរាជាព្រះអង្គផ្ដាំឲ្យព្រះរាជមិនទូលទាំងប៉ុន្មានត្រឡប់ជាខានគ្មានបានចាំជ្រុះអស់រលីងព្រះមិនដាំសស្រាក់សស្រាំនាំគ្នាបួងរីព្រះតាមពុតមកុដត្រៃភពព្រះអង្គប្រពមិនអោយហួសសំដែងអំពីអ្នកសាងធ្នូនៅក្នុងពេលនោះឲ្យដឹងថានៅរានីរាជជាគ្រឹះ10000ព្រះអង្គប្រសងបួសថ្មីក្នុងសាសនាបរពទាំងអស់រាជបរិពានៃព្រះសត្រាទទួលតំណាក់ខាងមាន20000អង្គប្រកាសណាស់ព្រះពុទ្ធជាម្ចាស់បានចម្លងដល់ត្រើយសារក៏អស់មកមករួចពីចំណងនៃសង្សារព្រះអតិយិបុហើយភ្លាមបានប្រណីមដូចនេះថាឧទាយិទ្ធេសាវកានៃព្រះសាស្តាបរមមកគ្រូក្រោយមកព្រះឧទាយិទ្ធេព្រះទ័យរិះរេត្រង់គិតគូនឹកថាអញមកនៅជាយូរទើបត្រង់គិតគូសាជាថ្មីអញមកបាត់ឆ្នាំមួនព្រះរះយាងចូលរាជបុរីឥឡូវបួសហើយនៅតន់ហើយខុសច្បាប់ផែនដីប្រកាសហើយដំណើរតទៅអង្គសត្រាទ្រង់ប្រើអាជ្ញាមិនខានឡើយទាយិទ្ធេពុំកន្តើយគិតគូរួចហើយក៏យាត្រាទៅថ្វាយបង្គំព្រះមានបុណ្យមានឲ្យសុនតាមវិជាលើកហាត់ប្រណមហើយទូថាផនទេភកវីព្រះទ្រង់យុហរីអើរដូវនេះខែហេម៉ន់រីភ្លើងទៅកម្មកបិលពោះសំតុកសបាយពុំមានទាស់សូមស្ដាច់អនុគ្រោះប្រោសប្រណីឯងឯពួកថ្មើរជើងផងទាំងឡាយដើរលេងសបាយដោយដងព្រៃបបបាញ់សត្វមរិតសត្វបាក់សីហើយអុចភ្លើងព្រៃឆេះសិនទៅអេមានក្លិនប្រឆេះឈ្ងុយឈ្ងប់ណាស់អំកាយសំពះព្រះចាំចៅវ៉ាឈើទាំងឡាយដែលដោះនៅមានជួត្រឹមត្រូវពណ៌ផ្សេងផ្សេងហើយ
ធៀងសាយសាខាបុប្ផាក្រអូបក្លិនល្វួយល្វែងហាក់ដូចទឹកអប់លោកលៀបលេងពុំមានចំបែងក្នុងចិនដាបបិទ្ធប្រអងដ៏មានបុណ្យបើទ្រុកនិមន្តទៅកាលណាសំនឹងជាសុខគ្រប់ប្រការឧបសគ្គនានាពមានឡើយអង្គអរហន្តាឃើញណាស្រាប់ពីខកស្ងស្បទៅជាត្រើយបបិទ្ធប្រអងប្រសារហើយនេះហើយជាផ្លូវទៅបរិយាបលលពោះមហានគរមានសត្វបវរក្រកផែនដីតាមផ្លូវជាសុខសบายក្រៃឥតមានមោះមីអ្វីឡើយណាកាលនោះសម្តេចព្រះមានបុណ្យជ្រាបហេតុជាមុនដូចឆ្នេះថាឥឡូវសម្តេចព្រះបិតាប្រើទូតនាំសារមកនិមន្តដូចឆ្នេះអញទៅថាគាត់ជាងទៅប្រកាសជាបន្ទាន់នាំអស់អរហត្តព្រះអរហន្តនិមន្តទៅកាន់កបិលពងព្រះដ៏មានបុណ្យយាងយាត្រាដៅស្រីមានៅពេលនោះប្រសងគ្រប់អង្គទៅទាំងអស់ឥតមានរើសរុះយាងទៅណាបើរាប់ចំនួននៃប្រសងមាន20,000អង្គជាបរិវារព្រះអយុធធេរជាថេរាប្រទាយយុធធេរជាថេរាបកតាមនាំផ្លូវទៅបុរីសម្តេចបិតាជាមហាក្សត្ររត់ធួតពេកដាត់ពេញទាំងផែនដីស្អើជ្រួលច្របល់ទាំងប្រុសទាំងស្រីនៅក្នុងបុរីកបិលពរយេស្តេចសាក្យារិយផងទាំងឡាយស្តេចសាក្យារិយផងទាំងឡាយរីករាយសប្បាយមកទាំងអស់34,000គ្មានសល់សោះឥតមានចន្លោះពេលនោះណាសទោតត្នាក់ជាប្រធានប្រាថ្នាចង់បានឃើញធក្ត្រានៃព្រះមានបុណ្យដល់ថ្លៃថ្លាមីមកមូលគ្នាមានស្រីប្រុសទៅរកកន្លែងថ្វាយព្រះពុទ្ធស្អាតស្អាតបរិសុទ្ធដល់គង់គង់ហើយយាកព្រះអង្គគង់ទីនោះស្ដាយខ្លាំងពីគ្រោះក្នុងចិត្តថាអាយេយអើយអាយេដឹងអើហើយហើយរ
្ដេចស្វាធិរាជផងទាំងឡាយពួកចិត្តរាយនេះអីមិនអើយមានរឹងស្អឹងប្រកាន់នៅអិរិយាសង្កត់អាត្មាថាជាធំថាព្រះសម្ពុទ្ធត្រូវជាប្អូននឹងសំពះកូននោះមិនសមខ្លះថាក្មួយអញព្រះគោដំកាលពីក្រមុំអញពោលេងលើកបីត្រកងទាំងយប់ទាំងថ្ងៃចាប់ពោធំបីតាំងពីក្មេងលោកបួងហើយឲ្យឪឯងចំពោះកូនក្មេងមិនសមទេរីព្រះសម្ពុទ្ធមកកត់ត្រៃភពហេតុតបគ្រប់ទើបរិះរេដឹងថាប្រញាតរឹងជាងគេមិនព្រមញោមទេខ្លាចថោកទៀតបើឆ្នោះគួអញតថាគួតសំដែងបែបបត់ឲ្យញាតជ្រាបប្រញាតទាំងអស់ខ្លាចថោកទៀតមិនព្រមសារភាពចាញ់សាស្តាព្រះពុទ្ធតអង្គទ្រង់សំដែងរិទ្ធបាក់ពុតដល់ភ្នែកជារះប្រជាធ្វើឲ្យប្រញាតទាំងអស់គ្នាមកក្រាបវន្ទាអោនចុងចាញ់ចាក់តុតថៃឈានអង្គញាសមាបត្តិទេណែខោះខ្លោះឡើងកាត់លឿនក្មួលខ្មាញ់ទៅលើអាកាសដោយគិតកាញ់ថាញាតនៃអញមិនចំណុះបញ្ចេញរស្មីលឿងបៃតងក្រៃកន្លងនេះពេលនោះសម្ដេចបិតាឃើញដូច្នោះទើបព្រះទ្រង់យោលើកបងហើយប្រសេថ្វាយបង្គំអស់ដៃតូចធំមកតម្រង់កាបថ្វាយបង្គំចំព្រះអង្គសឹងលើកកំបង់គ្រប់គ្រប់គ្នាអាយេអេអាយេអេអាអេហេហើយពូលសរសើរព្រះសម្ពុទ្ធតែគួងផុតបុនសំភាផនទេបបិទព្រះភ័ក្ត្រវាព្រះអង្គឈ្នះមីគ្រប់កន្លែងព្រះញាតទាំងអស់អសាទរបំអោនដាក់កចុះចាញ់ឯងក្រាបថ្វាយបង្គំកោតស្ញប់ញែងគ្រប់ទីកន្លែងឥតមានសល់ពេលនោះមហាមេឃបង្អុលភ្លៀងអើយ
ុះស្ទាត់ទៀងទាំងខ្យុះខ្យល់ជាហេតុអស្ចារ្យគូឲ្យស្ងល់ដោយអំណាចផលព្រះទ្រុកញៀនដែរលក្ខណ៍បណ្ដាលទីប្រជុំក្របតូចក្របធំពេញប្រលានព្រះញាតិព្រះអង្គទាំងប៉ុន្មានចង់បានត្រូវទឹកទឹកក៏ត្រូវអ្នកណាមិនចង់ឲ្យត្រូវភ្លៀងទឹកក៏ជៀសវាងផុតអស់ទៅពុំមានប៉ះពាល់ឲ្យមកទៅដោយនៅដែលជាព្រះបារមីពេលនោះប្រសង់ផងទាំងឡាយព្រះដីរីករាយជាប្រអង្គត្រដីនាំគ្នាជំនុំហើយត្រដីថាព្រះជនស្រីមានរិទ្ធាអង្គព្រះសម្ពុទ្ធទ្រង់ជ្រាបហេតុនឹងច្បាស់កលែដល់សោតាព្រះអង្គទ្រង់មានព្រះពុទ្ធនៃការប្រាថ្នានៃសង្ឃផងទាំងឡាយកាលនោះអង្គអញតថាគាត់ទុំអើយកំណត់យើងយកជាតិវែងឆ្ងាយជាពោធិសត្វដើម្បីសង្ស័យលិចលឺខ្ចប់ចាយពេញទាំងផែនដីអើយព្រះនាមប្របាទវេសន្តរស្ដេចទ្រង់ធរល្អប្រពៃទេវតាអិនព្រំជួយឲ្យជ័យក្នុងលោកទាំងបីស្ងើចសរសើរវត្តវាតុនហើយអហោសេមិនមែនអាស្មេទ្រង់បានធ្វើតែមួយប្រអស់ស្មងស្មាតស្មើជានៅមួយអលើដោយស្ងៀមហើយប្រសងជ្រាបហេតុព្រះមានបុណ្យចាប់ដឹងពេកគួនអោនសេរសីក្រាបថ្វាយបង្គំព្រះជិនស្រីទេពពលត្រដីដូច្នេះថាផនទេបបពិតព្រះភអង្គវាន់ទុំទ្រុកនិមន្តប្រោកទេសនាត្រង់ដែលព្រះអង្គកើតជាតិជាព្រះនាមមហាវេសន្តរឲ្យអើយើងខ្ញុំបានដឹងផងកន្លងជាប់មិនតនឹងបានយល់ច្បាស់តាមប្រធរជាគោលយ៉ាងល្អគួរត្រង់ត្រាត់វើយព្រះអង្គទ្រង់នាំធរទេសនាប្រោសព្រះបិតាទ្រង់សម្បត្តិ
និងញាតិទាំងវងទ្រង់សាសាប់លើកយកមកប្រាប់នៅហេតុកាយឲ្យបានជ្រុបជ្រាបជាទូទៅព្រះសង្ឃគង់វៅនៅត្រៀមត្រាព្រះអង្គទ្រង់សូត្រជាទៀតថាអបិទេភិក្ខវេហើយភិក្ខុកាយងារកាលនោះមានស្ដេចមួយឈ្មោះល្បីលើសគេព្រះរាជាជាមានតែមួយទេលេចលឺជាងគេស្រុកជេតតដព្រះនាមព្រះវិមហារាជកំកើតអង្គអាចដល់បវរសោយរាជនគរជេតតដប្រកបដោយធម៌ទួងសព្វទេព្រះរាជបុត្រមួយព្រះអង្គព្រះបាទចំពួងទ្រង់ពេញចិត្តទ្រង់ថ្វាយព្រះនាមល្អពិសិដ្ឋពីរោះពេកពិតសំប្រប្រៃឯងព្រះបាទសិវិមហារាជដែលមានអំណាចក្រងបូរីស្វែងនាមរាជបុត្រឈ្មោះសាញ់ជ័យនៅក្នុងបុរីជាតដហើយនោះដល់ប្រជជន16បៃតានឹកព្រួយក្នុងនគរបុត្រកាន់តែធំរឹងចំហអញគួររើសរករកមហេសីហើយមហារាជជាបៃតាប្រអងចាត់ការកូនស្រីរៀបអបពិសេសគូស្វាមីគ្រប់គ្រងបុរីតារៀងទៅវិញហើយបានទៅនាំរាជកញ្ញាជាបុត្រសាត្រាដែលគង់នៅមាតុលក្ខនគរល្អត្រឹមត្រូវបុត្រត្រីប្រចៅម៉ាត់សរាជប្រចៅយល់ព្រមគ្មានចំទាស់ក្នុងអង្គគ្រោះមិនកោងកាចមិនអួតមិនអាងព្រោះអំណាចដែលបានក្រងរាជក្រកបុរីព្រះបាទម៉ាត់សរាជអង្គខ្សត្រាហើយអើយប្រគល់កញ្ញារាជជាបុត្រីព្រះនាមសបារៈសុខបតីមកកាន់បុរីជេតដហើយអភិសេកដោយរាជក្រងសម្បត្តិឡើងជាមហាស័ក្តិក្នុងនគរស័ក្តិសមពេកក្រៃថ្លៃបវររាជផងសាទរទាំងប្រុងស្រីឯងមហា
រាជទីស្ដេចឪពុកបំកើងលើកមុខរាជជាបុត្រស្រីប្រនាងសបារៈសុបបតីជាឯកមហេសីទីក្នុងភារាប្រសើរលើស្រីស្នំទាំងឡាយបានសុខសប្បាយព្រះសិយារួមចៅសេចក្ដីព្រះកូម៉ាសុខគ្រប់ប្រការមានមោះមីត្រង់នេះស្លេះសិនមិនទាន់ថាចាប់ពលចរចារាជជារាយសេចក្ដីព្រះនាងសុបាលសុភបតីបានសាងបារមីពីជាតិមុនកាលកាត់ទាំងឡាយកន្លងទៅមកទួលឥឡូវនាងមានបុណ្យនិស័យកសាងពីជាតិមុនកប់ទុកជាទុនចាយមិនអស់ហើយនៃនេះត្រេះតឹងមិនទាន់ស្ដីរៀបរាប់សាថ្មីជូនសាទបរះអ្នកស្ដាប់ទាំងឡាយសូមអនុគ្រោះខ្ញុំលើកពីឈ្មោះព្រះបារមី91កាប់សន្លប់មកចំគប់គុណលោកព្រះចិន្នស្រីប្រពុតព្រនាមវិបាស័យត្រាស់លើផែនដីនៃលោកាទ្រង់នាំប្រធានដល់វិសេសចំរះកិលេសនឹងបំហាឲ្យបានអ្នកផលដល់សោតតាសម្បត្តិគូគាព្រះនិព្វាននេះគង់នៅព្រៃមកគទាអង្គព្រះញាមីប្រោសប្រទៀនបិណ្ឌបាតប្រោសសត្វទោះក្រមានក្រៅសំណាញ់មានមើលនិស័យនៅក្នុងស្រុកមួយមានឈ្មោះថាមហានគរពន្ធុមតីពុទ្ធកិច្ចទាំង5ព្រះចិន្ត្រីធ្វើជាប់រាល់ថ្ងៃទាំងព្រឹកល្ងាចកាលនោះមានស្ដេចមួយព្រះអង្គព្រះនាមពាន់ធម្មរាជគ្រប់ត្រង់នគរតើងអង្គអាចត្រូវខោបខ្លាចព្រះរាជជាទៅក្នុងនគរពាន់ធម្មតីជាសុខគួរស្ដីមានអរិទ្ធិមានរាជបុត្រត្រីពីរព្រះអង្គគីប្រតិសធាននឹងបុណ្យទានហើយមានរាជជាមួយអង្គទៀតព្រះនាមល្អស្អាតពួនប្រមាណនាមសាមន្តរាជបុត្រកើតកានព្រះអង្គទ្រង់បានប្រើសេនាឲ្យយកសុពណ៌មាលាមាសវាយសត្វអមចាស់លើសេរសាព្រះនាមពាន់ភុគមរាជាដែលគង់នៅនាពាន់ភុគមតីមួយសែនដំឡឹងគិតជាមាស
្លៃច្រើនមមណាស់ទើបចាក់ក្រៃព្រមទាំងក្លឹមចាំមានតម្លៃថ្វាយស្ដេចបដីនៅពេលនោះព្រះបាទពន់ធុមរាជាព្រះអង្ការដកពីលោះហៅរាជបុត្រីមកទាំងអស់ហើយព្រះទ្រង់យងសម្រេចប្រទានក្រុមចាំចែកឲ្យបុត្រីច្បាស់ទៅតាមបំណងអង្គខ្សាត់ខ្សានសព្វមមានលាថ្លៃកាន់កាន់ចែកឲ្យកល្យាណនាងជាប្អូនម៉ាយបុត្រីទាំងពីរប្រាណតែនាងក៏បានយករៀងខ្លួនវត្តហុកទាំងនោះស្រីនឹងនួនគិតក្នុងចិត្តខ្លួនដូចនេះដែរព្រះរាជបំណងនៃព្រះនាងក៏យាងទៅទូលស្ដេចបីដាខ្ញុំម្ចាស់ទាំងពីរកើតជ្រះថ្លាចំពោះសាសនាព្រះជាម្ចាស់ហើយសូមព្រះបីដាប្រុងប្រណីកូនមានសេចក្តីជ្រះថ្លាណាស់កូនចាំយកទៅបូជាព្រះសាងសិលទានខ្លះណាបីដាបីដាត្រេកអរដោយរីករាយព្រះស្រីសបាយឥតកអង្គនីទទួលសាធុព្រមព្រមគ្នាល្អហើយឈ្មោះគ្នាមាសពិសីពេលនោះព្រះនាងចាត់ចែងការយកទៅបូជាព្រះចិន្នត្រីប្រពុតព្រះនាមមិបាសីនាងមានសេចក្តីប្រាថ្នាថាតើទៅជាតិមុខសូមឲ្យបានជាទុកខ្សែសានគ្រប់ប្រការឲ្យបានជាពុទ្ធមេត្តាក្នុងជាតិណាណាកំខានឡើយអាយេយេអាយេអឹងអាកំខានឡើយយេបងសេចក្ដីថាលើកថាត់វេហាបង្គំត្រាច់ហើយសូមបានសម្រេចឆ្លងដល់ត្រើយកបីខានឡាយតយឹងទៅទោះបីនាងខ្ញុំអន្ទូលជាតិសូមឲ្យចាក់ឃ្លាតពីម៉ងសៅទុកតោករោគភ័យក្តីគួលក្តៅជាផុតអស់ទៅទួលនិព្វានណាយនាងទាំងពីរផ្សងសេចក្ដីរួចត្រៃកាលណាសម្រាប់ប្រានពេលនោះសម្បាច់ព្រះទ្រង់មានព្រះអង្គទ្រង់បានអនុមោទនាប្រទានពរជ័យដល់ព្រះនាងដែលបានកសាងដោយជ្រះថ្លាសូមនាងសម្រេចដូចប្រាថ្នាចិត្តចង់យ៉ាងណាបានយ៉ាងនោះហើយប
ញ្ញាវាយបង្គំលាព្រះទ្រង់យោព្រះនាងទាំងពីរពេលនោះមានស្គប់តម្រង់រាជជ័យមកនោះដល់ព្រះនាងរំលាយខណ្ឌយើងចាក់ទៅកម្មឋានទូគាអន្ទូលទៅមកអស់យូរាអង្គព្រះឈ្នះមាសំដែងថាតើទឹកមួយកាត់ស្លាប់ហើយកើតយើងយកសំណាបនៃនាមមីព្រះនាមព្រះមហាមយាជាពុទ្ធមេដាព្រះហង្សោដំមៃព្រះរាជកញ្ញាបែរជាប្អូននិស័យខ្វល់ខ្វល់ខ្លួនប្រសើរសមពុកពុកវិសេសថ្លៃអត់ដំព្រោះបានសន្សំសាងនិស័យយេស្ថិតនៅឋានគូជាសុខសានសម្រាប់សម្រានក្នុងប្រតិយប្រកបជាសុខមានសុខភ័យនៅគូគាលីប្រកបជាអីលុះដល់សម័យនៃសាសនាព្រះសម្មាព្រះកហង្សបៈហេតុតែដៃជះនាងវលៈព្រះនាងត្រុតធ្លាក់មកឋានដីមកកើតនៅក្នុងត្រកូលខ្វាត់ដែលមានសម្បត្តិលើសលោកីកង្កេះសរីរដាច់ថែមដីថ្វាយនាមបុត្រីឧបុរាជឆិតទីឯងជួនបាន16ឆ្នាំនិស័យផលកម្មនាងធីតាបានស្ដាប់ផតតាណមោទនានៃព្រះសម្មាជាអមម្ចាស់ហើយសម្រេចសោតាបកអង្គដែលផលបានក៏ស្ដាប់ធព្រះដល់លើកទី2នាងយល់ច្បាស់បានស្ដាប់ធព្រះសូមបីដាព្រះនាងសម្រេចព្រះអង្គរហ័តរុញច្រានកំចាត់នៅបញ្ហាហើយសាងប្រពន្ធធ្នូក្នុងសាសនាខ្ញុំហៅថាភិក្ខុនៃយាងចូលដល់ឋានព្រះនិព្វានទុកទោសលែងមានរឿងនាងស្រីផុតកើតផុតស្លាប់ក្នុងភព3ជាផុតវិភ័យមហន្តរាយរីឯប្របាទកង្កេះសរាជនេះដែលមានអំណាចដើម្បីសុខស្រាយជាស្ដាប់ប្រសើរល្អពុនរាយក្នុងលោកទាំងឡាយខ្លាចចេះដាព្រះ
ះអង្គទ្រង់មានរាជបុត្រីសេងសេងដតី7ព្រះអង្គាសមណីនាងសុធម្មាសមណកុត្តានាងភិក្ខុណីពីនាងភិក្ខុទាសិកាព្រះនាងធម្មានាងរទាស័យជាព្រះនាងធម្មាសង្ឃទាស័យ7ព្រះអង្គសុទ្ធតែស្រីស្រីកើតតនសម័យព្រះគោតមមកកាលអង្គសម្ដេចព្រះភក្ត្រអង្គវីមានពុទ្ធនិកាពលចំចំព្រះនាងត្រងុងប្រសាសំថ្លៃថ្នូរឧត្តមក្នុងលោកាទាំងអស់ដូចតទៅរីនាងជាពើឈ្មោះមួយសាខាបន្ទាប់មកទៀតមហាមយាធម្មទិននាងនាងកូនតមៃព្រះនាមព្រះនាងបដាចារាអបុលវណ្ណាជាថេរីនិងនាងខេមាភិក្ខុណីព្រះនាមនាងស្រី7ព្រះអង្គហើយសម្ដេចព្រះមនីនាថលើកឡើងសរជាតិទាញយកខ្លង់ឲ្យដឹងដើមហេតុនាងឆោមយងសម័យព្រះអង្គទ្រង់បានប្រហើយអាយេយអើយអាយេអឹងអាហើយចំនួនព្រះនាងទាំង7អង្គព្រះមនីបានដឹងច្បាស់ប៉ុន្តែព្រះពុទ្ធជាអម្ចាស់ទ្រង់ព្រះតម្រាស់ដូច្នេះថា6ព្រះអង្គមិនទាន់ស្ដីសំដែងពីស្រីសុំធម្មាទូលទៅមកឋានសុគីនិស័យវាសនានៃព្រះនាងដែលបានបូជាដល់ព្រះពុទ្ធព្រះស្ដីបរិសុទ្ធខំកសាងដោយយកក្លឹមចាំជាភ័ស្តុតាងសម្អាងថ្វាយដល់ព្រះសម្មាព្រះពុទ្ធព្រះនាមវិបស្សីអន្តរជាតិថ្មីក្នុងលោកាមានក្លិនក្រអូបជាប់កាយាត្រាច់ទៅទីណាក្លិនឈ្ងុយឈ្ងប់ពេកស្បែកក្រោកបុរីជាបៃតងព្រះសម្មាទ្រង់ប្រុសបានថ្វាយព្រះនាមដោយសពគ្រប់អង្គប្រចាំភពប្រាប់ឈ្មោះថ្មីជាពុគ្គនារីរាជកញ្ញាព្រះនាមសុបារៈសុបបតីកាលនាងទៅកើតគូអគាលេជាមហេសីព្រះឥន្ទ្រាយThank you.
ាយុពីទេវលោកយត់ចុះមកឋានមនុស្សសាកើតមាននិមិត្ត5ប្រការប្រពុតទេសនាដូចតទៅទីមួយការពុតស្រពូនស្វិតសម្ពុតក៏ដិតដោយមកទៅមានញើសនឹងក្អែលបែលអាស្រូវជាហេតុតម្រូវឲ្យសង្ស័យយេកាយក៏ស្គមថយកម្លាំងទៅជាស្លេកខ្លាំងខ្លែងប្រក្រតីរសាប់ក៏រសល់ខ្វល់ប្រតិគួងសែនសំឡីនៅមិនសក់យេនេះជាសភាពនៃទេវតាដែលអស់សង្ខារបែងទុកទីសែនបន្ទុំគួកមិនសក់ប្រតិស្មាញស្មុក5ប្រការព្រះអិនព្រះអង្គទ្រង់ជ្រាបហេតុយ៉ាងច្បាស់កលែកពេលនោះណាព្រះអិនទ្រង់នាំនាងធីតាទៅកាន់ខ្លួនផ្កាមហាឧទ្យានដើម្បីបំបត្តិនៅទុក្ខសោកត្រីថ្នំក៏មកពីទីឋានហែហោមកំដរកែវកល្យាណឲ្យព្រះនាងស្វាមក្នុងព្រះទ័យហើយទើបព្រះអិនបន្ទូលថាហើយនាងសុបារសពបតីអញឲ្យពោ10ដល់នាងត្រីយល់នាងពិសីទទួលចុះទើបព្រះអិនសោកទៀតថាមាននៅក្នុងមហាជាតិដកអង្គឯនោះ1000ជាតិថាគ្រប់ទាំងអស់ហើយបាត់ដើមមានឈ្មោះព្រះបល័យព្រះអង្គបន្ទូលដូច្នេះថាហើយនាងសុបាសុបតីទទួលនៅពរវរទួស្តីសម្រាប់ប្រតីតាមប្រាថ្នាអ្នកសុបារសពបតីជ្រាបសេចក្តីនៅហេតុការមិនដឹងថាខ្លួនអស់សង្ខារប្រនាកធីតាទូលស្លាមីបបិទ្ធសម្ដេចព្រះឥន្ទ្រីខ្ញុំចាស់នេះណាមាននៅរឿងអ្វីមិនដែលឲ្យมองឆ្កោមបតីហើយហើយមិនដេចកោសីពុំមេតាព្រះអង្គកំចាត់នៃខ្ញុំម្ចាស់មានរឿងអ្វីខ្លាំងព្រះផោះបាបណ្ដិញឲ្យចេញពីសួគាហេតុភេទមិនដេចបណ្ដាណាព្រះអង្គព្រះអិនព្រះអង្គទ្រង់ជ្រាបថាព្រះនាងធីតាស្រីឆោមយងឃ្លាំងភ្លេចស្មារតីនៃព្រះអង្គទើបទ្រង់បន្ទូលប្រាប់នាងថាហើយនាងសុបារសពបតីរីឯសេចក្តីប្រាស់ព្រាត់គ្នាត្រូវជយុទ្ធចាកសូគាទៅមាសស្មួនគ្នាទទួលផង